ំងឺហឺតគឺជាជំងឺរលាកសួតរ៉ាំរ៉ៃដែលធ្វើឲ្យអ្នកជំងឺជួបការលំបាកក្នុងការដកដង្ហើមដកដង្ហើមឬដូចជាគេហួចឬក៏មានអាការៈក្អកជាពិសេសចំពោះកុមារនិងទារកច្រើនតែជាការក្អកស្ងួតនិងក្អកនៅពេលយប់ជំងឺហឺតកុមារអាចមានអាការៈខុសទាំងស្រុងមិនដូចជាជំងឺហឺតរបស់មនុស្សចាស់ទេសួតរបស់មនុស្សមានបញ្ហាហើយស្ដែងជាជំងឺហឺតលេចចេញឡើងដោយសារតែករណី2យ៉ាងគឺទី1ជាសាច់ដុំដែលនៅជុំវិញតងសួតកន្ត្រាក់ដែលជាហេតុធ្វើឲ្យអ្នកជំងឺឬកុមារពិបាកដកដង្ហើមហើយមួយទៀតគឺបណ្ដាលមកពីមានករណីរលាកទងសួតតែម្ដងដូច្នេះហើយបានជាការព្យាបាលក៏មាន2យ៉ាងដែរគេបានដឹងហើយថាជំងឺនេះពិបាកព្យាបាលហើយត្រូវការការព្យាបាលរយៈពេលយូរតើការព្យាបាលជំងឺហឺតប្រព្រឹត្តទៅយ៉ាងដូចម្ដេចខ្លះធ្វើដូចម្ដេចទើបអាចជៀសផុតកុំឲ្យកើតជំងឺហឺតនេះលេចឡើងតើត្រូវប្រើថ្នាំអ្វីហើយថ្នាំទាំងអស់នោះអាចប៉ះពាល់ដល់សុខភាពនិងការលូតលាស់របស់កុមារដែរឬទេជំងឺនេះអាចឆ្លងពីកុមារម្នាក់ទៅកុមារម្នាក់ទៀតដែរឬទេសូមស្ដាប់ប្រសាសន៍របស់លោកវេជ្ជបណ្ឌិតលុយរ៉ូហ្វាបៀគ្រូពេទ្យឯកទេសកុមារនិងឯកទេសជំងឺសួតនិងជំងឺអាឡែស៊ីនៅមន្ទីរពេទ្យនីកែកងហ្វង់ម៉ាឡាត់នៅទីក្រុងប៉ារីសpas du tout ça c'est une croyance ជំងឺហឺតមិនមែនជាជំងឺឆ្លងទាល់តែសោះដោយដែលបណ្ដាជនទូទៅមានជំនឿទេវាគ្រាន់តែជាជំនឿរបស់ជនមួយចំនួនប៉ុណ្ណោះខាងវេជ្ជសាស្ត្របានស្គាល់ជំនឿនេះរាប់សិបឆ្នាំមកហើយគេបានយល់យ៉ាងច្បាស់ថាជំងឺហឺតដែលមានលក្ខណៈសួតពូជប៉ុន្តែជាការតពូជដែលមានលក្ខណៈប្លែកបន្តិចពីព្រោះជំងឺហឺតនេះវាមានការពាក់ព័ន្ធស្អិតរមួតទៅជាមួយនឹងកត្តាបរិយាកាសបញ្ហាបរិស្ថានដែលនៅជុំវិញខ្លួនយើងដូច្នេះវាមិនមែនជាជំងឺឆ្លងទាល់តែសោះមិនមែនថាឪពុកឬម្ដាយកើតជំងឺហឺតហើយកូនកូនប្រកាសជាកើតជំងឺដែរនោះទេឬក៏ចម្លងទៅកូនតាមរយៈការដកដង្ហើមនៅក្នុងផ្ទះជាមួយនឹងគ្នានោះឡើយនិយាយដោយត្រង់ចំណុចនេះខ្ញុំចង់ជម្រាបជូនប្រិយមិត្តអ្នកស្ដាប់ថាវាមានភ្នាក់ងារនាំឲ្យកើតវិបត្តិហឺតនេះឧទាហរណ៍មួយមានវីរុសខ្លះគឺជាវីរុសនៃជំងឺផ្ដាសាយវីរុសនេះវានឹងឆ្លងវានឹងទៅចម្លងមេរោគផ្ដាសាយទៅកុមារម្នាក់ទៀតដែលនៅជិតគ្នាហើយបើសិនជាកុមារនោះមានជំងឺហឺតនៅក្នុងខ្លួនដែរនោះវានឹងធ្វើឲ្យហឺតលេចស្ដែងចេញឡើងដូច្នេះមិនមែនមានន័យថាជំងឺហឺតនោះវាចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទេតាមពិតកុមារនោះឆ្លងជំងឺផ្ដាសាយហេតុអ្វីបានជាកុមារមានជំងឺហឺតដូចជាខ្ញុំបានជម្រាបពីខាងដើមស្រាប់ថាហឺតគឺជាជំងឺដែលមានលក្ខណៈតពូជហ្សែនរបស់យើងប្រៀបដូចជានឹងគ្រាប់ពូជអញ្ចឹងហើយគ្រាប់ពូជនោះវាដុះដាលឡើងទៅជាដើមឈើគឺคล้ายទៅជាជំងឺហឺតនេះឯងចុះសួរថាតើហេតុអ្វីបានជាវាដុះដាលคล้ายទៅជាជំងឺគេមិនទាន់ដឹងច្បាស់ពីមូលហេតុនេះនៅឡើយទេតែអ្វីដែលគេប្រកាសមួយនោះគឺបារីនិងផ្សែងបារីដែលជាអ្នកសាបព្រោះបណ្ដោះពុយហឺតនេះឲ្យលូតលាស់ឡើងមកដល់នេះស៊ូប្រេសគស៊ូលតាបាអេកាប៉ាប់លដេហ្វែរជែរមេសេតហ្គ្រែនde type de médicament. Alors la ventoline capsibam mi pibab muoy keu thnam samrap saich dom dae neu chum veng tong suot chmuoth tha la ventoline chi chmuoth thnam maya samrap chuoy bangkan tumhom tong suot mien phierakech teu banchup ka kontrak tong suot ruy ko saich dom dae neu chum veng tong suot vie keu chnam chumnuoy prae prah neu pe dae mien karanei lech cheing chumngue hert capsibam dae prae thnam nih tuu bai chi neu knong riyak pel veng kdai ruy khlei kdai mon samkhan te pi pruoh thnam nih ke បាន
ស្គាល់តាំងពីជាង30ឆ្នាំមកហើយអ្នកវិទ្យាសាស្ត្រស្គាល់ឆ្នាំនេះច្បាស់លាស់ណាស់នៅពេលដែលប្រើវាអ្នកជំងឺអាចមានអារម្មណ៍ថាបេះដូងលោតញាប់ឬលឿនខុសពីធម្មតាក្នុងរយៈពេលខ្លីមួយឬក៏ញ័រខ្លួនតែទាំងនេះគ្រាន់តែជាឥទ្ធិពលឆ្នាំយ៉ាងសាមញ្ញធម្មតាមួយប៉ុណ្ណោះពុំមានលក្ខណៈធ្ងន់ធ្ងរទេហើយវាតែម្ដងមកកាលទេពុំមានបញ្ហាអ្វីទាល់តែសោះប៉ះពាល់ដល់សុខភាពចំណែកការប្រើប្រាស់រយៈពេលយូរវិញវាអាស្រ័យទៅនឹងការព្យាបាលពីព្រោះជួនកាលអ្នកជំងឺត្រូវការការប្រើប្រាស់ថ្នាំផ្សះរួមជាមួយផងជំងឺហឺតវាមាន2ប្រភេទដូចដែលខ្ញុំបានរៀបរាប់អំបញ្ញមិញអញ្ចឹងមួយវាជាជំងឺហឺតដែលបង្កឡើងដោយការរំញោចសាច់ដុំនៅតុងសួតខ្លាំងនិងមួយទៀតដោយសារមានការរលាកដូច្នេះក្នុងករណីមានការរលាកហើយព្យាបាលតែត្រឹមសាច់ដុំវាពុំគ្រប់គ្រាន់ទេនោះជំងឺហឺតវាមិនជាឡើយហើយកាន់តែធ្ងន់ធ្ងរបន្ថែមទៀតអញ្ចឹងហើយបានជាអ្នកខ្លះយល់ថាថ្នាំឡាវង់តូលីនគ្មានប្រសិទ្ធភាពទេតាមការពិតគ្មានប្រសិទ្ធភាពមកពីព្យាបាលមិនគ្រប់ជ្រុងជ្រោយជាញឹកញាប់ខ្ញុំសូមណែនាំបន្តិចបញ្ហានេះគេច្រើនតែប្រើប្រាស់ថ្នាំផ្សះផ្គប់ជាមួយនឹងថ្នាំឡាវង់តូលីនដើម្បីបំបត្តិអាការៈហឺតហើយការប្រើប្រាស់ថ្នាំទាំងពីរគួបចូលគ្នាក៏ពុំមានឥទ្ធិពលអាក្រក់អ្វីទាល់តែសោះដល់សុខភាពកុមារចំណុចសំខាន់មួយទៀតគឺការប្រើប្រាស់ថ្នាំដែលមានឈ្មោះថាកូទីកូអ៊ីតការប្រើប្រាស់ថ្នាំនេះមានសភាពសាមញ្ញបន្តិចព្រោះមានថ្នាំកូទីកូអ៊ីតលេបនិងថ្នាំកូទីកូអ៊ីតបឺតហឺតពពួកថ្នាំកូទីកូអ៊ីតលេបត្រូវតែប្រើតែក្នុងរយៈពេលខ្លីប៉ុណ្ណោះជាជំនួយសង្គ្រោះបន្ទាន់ក្នុងករណីមានលេចជំងឺហឺតឡើងផ្ទុយទៅវិញកូទីកូអ៊ីតហិតដែលគ្រូពេទ្យចេញវេជ្ជបញ្ជាឲ្យប្រើប្រាស់ក្នុងកម្រិតបរិមាណតិចតួចសម្រាប់ជួយសួតតែម្យ៉ាងពុំមានផលរំខានដល់សុខភាពទេទោះជាត្រូវប្រើក្នុងរយៈពេលព្យាបាលយូរក៏ដោយពុំមានផលប៉ះពាល់អាក្រក់ឬប៉ះពាល់ដល់ការលូតលាស់របស់កុមារទេដូចជាការប្រើប្រាស់ថ្នាំកូទីកូអ៊ីតលេបឡើយ À la différence des corticoïdes qu'on voit qu'on donne par voie générale.នេះពីការព្យាបាលនេះគឺជាចំណុចមួយដែលទៅចាក់រងស្រុកខ្មែរជាគឺថាជាការព្យាបាលជាទូទៅយូរអង្វែងយើងព្យាបាលសម្រាប់ថារោគវិនិច្ឆ័យថាជាជំងឺហឺតហើយទាមទារការព្យាបាលគឺគេព្យាបាលដោយឆ្នាំម្យ៉ាងគេហៅថាជាជាតិកូទីកូអ៊ីតហើយការព្យាបាលគឺដោយការហឺតហិតហើយថ្នាំគឺទូទៅនៅស្រុកខ្មែរឥឡូវនេះមានហើយក៏ប៉ុន្តែមានតម្លៃថ្លៃបើយើងធៀបទៅនឹងជីវភាពប្រជាជនយើងគេថាចំណាយក្នុងចន្លោះពី15ទៅ20ដុល្លារសម្រាប់រយៈពេល2ខែនៃការព្យាបាលហើយការព្យាបាលទីទូទៅគ្រូពេទ្យដាក់ថ្នាំឲ្យព្យាបាលគឺទៅតាមដានឡើងវិញក្នុងរយៈពេល1ខែម្ដងក្នុងរយៈពេល3ខែដំបូងឬក៏2ខែម្ដងទៅតាមលទ្ធភាពដែលថាអាចតាមដានបាននោះហើយវាតម្លៃជំងឺហឺតឡើងវិញបើសិនជាជំងឺហឺតរយៈពេល3ខែក្រោយនៃការដែលយើងបានដាក់ព្យាបាលហើយមានការធូរស្រាលគឺគ្រូពេទ្យអាចពិចារណាក្នុងការបន្ថយដូចឲ្យវាទៀតជាមុនហើយនឹងតាមដានរយៈពេល3ខែក្រោយឬ2ខែក្រោយទៅតាមការវិវត្តនៃជំងឺគឺថាអាចនឹងបន្ថយតទៀតរហូតដល់បដាច់នឹងឆ្នាំនឹងបានក្នុងរយៈ6ខែឬក៏1ឆ្នាំហើយបើសិនជាក្នុងការតាមដាននោះវាមានការលេចឡើងនៅថាការធ្វើទុកដែលហឺតឡើងទៀតគឺថាគ្រូពេទ្យមិនខំចិត្តទៅចំដំឡើងដូរឆ្នាំឡើងវិញដើម្បីឲ្យត្រូវទៅតាមនៃតម្រូវការនៃជំងឺនោះសូមបញ្ជាក់ថាលោកគ្រូពេទ្យអៀបតេឆេងគឺជាគ្រូពេទ្យឯកទេសផ្នែកជំងឺផ្លូវដង្ហើមនៅមន្ទីរពេទ្យកុមារជាតិទីក្រុងភ្នំពេញប្រទេសកម្ពុជាសូមអរគុណលោកគ្រូពេទ្យ